ស្ដី friend និងមិត្តភ័ក្តិនៅក្នុងបណ្ដាញសង្គម YouTube វិទីគោរពនិងវិទីរាប់អានបាទជួបខ្ញុំបាទសាជាថ្មីនៅថ្ងៃនេះគឺខ្ញុំបានមានវីដេអូមួយចង់បង្ហាញអ្នកទាំងអស់គ្នាបាទគឺតាក់ទងទៅនឹងបច្ចេកវិទ្យាជួសជុលរថយន្តគឺឡាន GS 300បាទចេញភ្លើងឆែក VSC បាទនៅពេលដែលមានបញ្ហាម៉ាស៊ីនឬបញ្ហាប្រព័ន្ធនៅផ្នែកណាមួយរបស់រថយន្តគឺនឹងមានចេញភ្លើងបានលោតជា warning light បាទថាភ្លើងព្រមានបាទជាក់ស្ដែងដោយឡាននេះ GS 300គឺចេញសញ្ញា check បាទប្រាំងហើយនឹង VSC បាទឥឡូវនេះគឺយើងអត់ដឹងទេយើងថាតាក់ទងនឹងវាចេញមានបញ្ហាអីនេះតើយើងយកកុំព្យូទ័រចាប់ឬក៏ GTS ចាប់ scan លេខកូដមើលបាទឥឡូវនេះគឺខ្ញុំបាន scan រួចហើយបាទនោះគឺលេខកូដគឺតាក់ទងទៅនឹងចេញម៉ាស៊ីនគឺ P0301 បាទ cylinder 1 misfire detect បាទអញ្ចឹងគឺតាក់ទងទៅនឹង misfire បាទថាស៊ីឡាំងចម្បងស៊ីឡាំងទី1ហ្នឹងមានបញ្ហាបាទអាចតាក់ទងមកពី BC ឬក៏ BIN តោះឥឡូវយើងដឹងលេខកូដប៉ុណ្ណឹងយើងអាច analyze បានអរគុណយើងតាមដានទស្សនាវីដេអូជាបន្តទៀតដល់ data list របស់យើងគឺយើងមើលដល់ទិន្នន័យ misfire តែឥឡូវនេះគឺអត់មានទេបាទនោះគឺ cylinder misfire អញ្ចឹងមាន6ស៊ីឡាំងតែវាអត់មានទេបាទអញ្ចឹងបើយើងមើល data list គឺអត់មានទេបាទអញ្ចឹងយើងអាចធ្វើ store test ធ្វើទៀតចាំមើលយើងពិនិត្យ BC ពិនិត្យអីទៀតអញ្ចឹងណា